នៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2022សម្តេចក្រឡាហមសោកខេងអព្พนយុររដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃกระทรวงមហាផ្ទៃនឹងជាប្រធានក.ច.អ.ប.បានដឹកនាំគណៈប្រតិភូអន្តរជាតិមក2ស្ថានទូតប្រទេសចំនួន3រួមមានអគ្គរដ្ឋទូតនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់អគ្គរដ្ឋទូតអូស្ត្រាលីនិងនាយកការិយាល័យប្រតិបត្តិការអភិវឌ្ឍន៍ស្វីសព្រមទាំងប្រតិភូអមដំណើរ អញ្ញាធររដ្ឋបាលខេត្តអញ្ជើញចូលបំពេញទស្សនកិច្ចនៅលើទឹកដីនៃខេត្តបាត់ដំបងដើម្បីពិនិត្យលើការអនុវត្តកម្មវិធីគណនីយភាពសង្គមនៅក្នុងកិច្ចដំណើរការគម្លាយតម្រង់ការអភិវឌ្ឍតាមប្រជាធិបតេយ្យនៅថ្នាក់ក្រមជិន ស <Sess> ម្ដេចរដ្ឋមន្ត្រីហោមសុខេងបានមានប្រសាសន៍ថាគោលបំណងសំខាន់របស់គណៈប្រតិភូដែលបានចុះបំពេញបេសកកម្មនៅខេត្តបាត់ដំបងនាពេលនេះគឺដើម្បីចង់ដឹងពីដំណើរការនៃការអនុវត្តកណន័យភាពសង្គមនៅតាមឃុំសង្កាត់នៃខេត្តបាត់ដំបងបន្ទော်ពីរាជរដ្ឋាភិបាលកម្ពុជាបានធ្វើកំណែតម្រង់គោលនយោបាយ តាមរយៈយុទ្ធសាស្ត្រវិមជ្ឈការនិងវិសហមជ្ឈការទៅដល់ថ្នាក់ក្រមជិនកណន័យភាពសង្គមពិតមានសារៈសំខាន់និងជាឧបករណ៍សម្រាប់ការចូលរួមចំណែកដល់ការពង្រឹងអភិបាលកិច្ចមូលដ្ឋានដែលផ្ដោតទៅលើការផ្ដល់សេវារដ្ឋបាលនិងសេវាសាធារណៈឲ្យមានវិស័នលភាពនៃការគ្រប់បណ្ដុំទៅលើការអនុវត្តកាងារកណន័យភាពសង្គមនៅក្នុងខេត្តបាត់ដំបងនៅក្នុងឆ្នាំ2021មាន102ខុំសង្កាត់នៃ14ក្រុងស្រុក និងគូដៅសាលាបឋមសិក្សាចំនួន634និងមណ្ឌលសុខភាពចំនួន81ទីនពាក់ព័ន្ធទៅនឹងការអនុវត្តនេះផងដែររដ្ឋបាលខេត្តបាត់ដំបងបានធ្វើការបដិញ្ញាចិនធ្វើការវិភេតវិការគ្រប់គ្រងដល់ដំណើរការអនុវត្តកាងារ គណៈន័យភិបសង្គមដើម្បីលើកកំពស់និងពង្រឹងការផ្តល់សេវាមូលដ្ឋានតាមរយៈការអនុវត្តក្របខ័ណ្ឌគណៈន័យភិបសង្គមក្នុងការឆ្លើយតបទៅនឹងគោលដៅអភិវឌ្ឍន៍ប្រកបដោយចីរភាពផ្តល់ទៅលើការអភិវឌ្ឍពង្រឹងសាលារៀនមណ្ឌលសុខភាពនិងសេវានៅរដ្ឋបាលក្រុងស្រុកខុមសង្កាត់ដើម្បីធ្វើឲ្យប្រសើរឡើងក្នុងការផ្តល់សេវាប្រកបដោយដំណាលភាពភាពជឿទុកចិត្តបាន និងបំពេញតម្រូវការនៅក្នុងសហគមន៍ប្រជាពលរដ្ឋនៅក្នុងការគាំទ្រលើការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជា